ចា ស្លឹកយើងស្ទើជីបងប្អូនមើលបងអាចគិតគិតខ្លួនឯងមើលការការដាក់ជីការស្រោចទឹកហ្នឹងវាបែបម៉េច ហ្នឹងហើយ ខ្ញុំលឹកនឹកឃើញរឿងមួយខ្ញុំសូមលើកយករឿងមួយយកមកនិយាយតិច ចា ខ្ញុំនិយាយរឿងស្ទើជីហើយនឹងស្ទើទឹក ចា មានតរេនរបស់ខ្ញុំកាលពីដើមដំបូងឆ្នាំ2015ខ្ញុំដាក់ដើមតរេនដំបូងបានមួយឆ្នាំខ្ញុំដាំនៅក្នុងចន្ទទីចន្ទទីឡើងស្លុបស្រាប់តែឃើញមួយដើមហ្នឹងវាល្អជាងគេវាល្អមែនតើល្អជាងគេមូលហេតុអីទៅយកកន្លែងហ្នឹងវាធ្លាយដោយសារកាត់ស្មៅទៅវាប៉ះធ្លាយទឹកច្រើនជាងគេហូរហល់ហាច់អាដើមហ្នឹងល្អជាងគេមែនអជាងគេតែហ្មងអញ្ចឹងចំណុចមួយដែលស្ទើទឹកក៏ធ្វើឲ្យតរេនអន់ដែរអន់មែនតើអញ្ចឹងយើងឲ្យយើងមើលដីរបស់យើងបើសិនជាមិនមែនជាប្រភេទដីជាំទឹកយើងអាចនិយាយថាដីស្រែដីដីដីគេហៅថាដីតំបន់ដែលកន្លែងហ្នឹងជីទឹកតែមួយដៃអីទៅវាធ្វើឲ្យមានទឹកចេញខ្លួនឯងអាហ្នឹងតំបន់ហ្នឹងគឺយើងប្រយ័ត្នក្នុងការស្រោចទឹកលោវាជ្រុលតែបើសិនជាតំបន់ភ្នំតំបន់ដីក្រហមតំបន់ដីគ្រោះក្រហមដាក់ឲ្យលើសបន្តិចទៅបាទដាក់ឲ្យលើសបន្តិចទៅអត់អីមួយទៀតជីលឿងស្លឹកកផឹងផឹងមិនចង់លូតលាស់ស្ទើជីហើយជីត្រូវតែដាក់ឲ្យបានទៀងទាត់រៀងរាល់មួយខែម្ដងឥឡូវបើអញ្ចេះបងឯងអាចផ្លាស់ប្ដូរមកប្រើតាមវិធីសាស្ត្ររបស់ខ្ញុំបងឯងទិញជីអាហាររោងបំពេញបន្ថែមមកបេជីកែប្រែ3មុខហ្នឹងបងឯងលាយបញ្ចូលគ្នាបើអាយុប៉ុន្មានមួយឆ្នាំទេតើគាត់អាយុប៉ុន្មានឆ្នាំមិញ 4 4ឆ្នាំបងដាក់មួយដើម2គីឡូអាយុ4ឆ្នាំ1គីឡូកន្លះទៅ2គីឡូបាទដាក់ទៅលើកទី1លើកទី2ដាក់1គីឡូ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 ដេញទៅរហូតប៉ុន្តែបងដាក់2គីឡូហ្នឹងដាក់ទៅតែរយៈពេលមួយអាទិត្យខ្ញុំហ៊ានធានាថាតរេនហ្នឹងនឹងកែប្រែស្លឹកមកខ្មៅវិញមកខៀវវិញបាទលូតលាស់ល្អវិញ ចា បាទចង់សម្ដៅទៅលើការស្ទើជីតែបើសិនជារឿងឈឺមិនឈឺអាហ្នឹងខ្ញុំអត់វែកញែកទេតែបើខ្ញុំនិយាយតាមអ្វីដែលបងលើកឡើងគឺមានន័យថាតរេនរបស់បងខ្វះជីខ្វះទឹកហើយ ចា អរគុណ ចាអរគុណមកសំ